នេះព្រឹកថ្ងៃប្រហ័ស7 កើតខែស្រាប់ឆ្នាំមមីអត្តសពុទ្ធសករាជ2570ត្រូវនៅថ្ងៃទី20ខែសីហាឆ្នាំ2026នេះឯកឧត្តមថៅចេថារដ្ឋមន្ត្រីក្រសួងធនធានទឹកនិងឧតុនិយមបានអញ្ជើញចុះហត្ថលេខាលើអនុសារណៈនៃការយោគយល់គ្នាលើវិស័យបរិស្ថានជាមួយឯកឧត្តមបណ្ឌិតអៀងសុផាឡែតរដ្ឋមន្ត្រីក្រសួងបរិស្ថានស្ដីពីកិច្ចសហប្រតិបត្តិការលើការដាំដើមឈើការការពារតំបន់ទីជម្រាលនិងការកាត់បន្ថយការបញ្ចេញឧស្ម័នផ្ទះកញ្ចក់នៅសាលប្រជុំនៃទីស្តីការក្រសួងបរិស្ថាននៅក្នុងឱកាសនោះក៏មានវត្តមានឯកឧត្តមលីថូចទេសរដ្ឋមន្ត្រីនិងជាអនុប្រធានទី1នៃអាជ្ញាធរមីននិងឯកឧត្តមចៃបូរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាអញ្ជើញចុះហត្ថលេខាលើអនុសារណៈនៃការយោគយល់គ្នារវាងក្រសួងបរិស្ថាននិងអាជ្ញាធរមីននិងរវាងក្រសួងបរិស្ថាននិងក្រសួងធម្មការនិងសាសនាផងដែរដែលមានការចូលរួមពីឯកឧត្តមលោកជំទាវលោកស្រីជាថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃក្រសួងធនធានទឹកនិងឧតុនិយមក្រសួងបរិស្ថានក្រសួងធម្មការនិងសាសនានិងអាជ្ញាធរមីនជាច្រើនរូបសូមបញ្ជាក់ថាការចុះអនុសារណៈនៃការយោគយល់គ្នានេះពេលនេះមានគោលបំណងពង្រឹងកិច្ចសហប្រតិបត្តិការរវាងក្រសួងទាំងពីរក្នុងការជំរុញការដាំដើមឈើការការពារតំបន់ទីជម្រាលការស្ដារប្រព័ន្ធអេកូឡូស៊ីនិងការគ្រប់គ្រងធនធានទឹកប្រកបដោយនិរន្តរភាពព្រមទាំងដើម្បីលើកកម្ពស់និរន្តរភាពបរិស្ថានសន្តិសុខទឹកការអភិរក្សជីវៈចម្រុះនិងការកាត់បន្ថយការបញ្ចេញឧស្ម័នផ្ទះកញ្ចក់ស្របតាមយុទ្ធសាស្ត្ររយៈពេលវែងសម្រាប់អព្យាក្រឹតកាបូននៅកម្ពុជារាជរដ្ឋាភិបាលកម្ពុជាមានការបដិញ្ញាចិត្តខ្ពស់ក្នុងការកសាងកម្ពុជាស្អាតបៃតងនិងចីរភាពតាមរយៈការការពារបរិស្ថានការគ្រប់គ្រងធនធានធម្មជាតិប្រកបដោយចីរភាពការបង្កើនភាពធន់នឹងការប្រែប្រួលអាកាសធាតុនិងការអភិវឌ្ឍដែលមានការបញ្ចេញឧស្ម័នផ្ទះកញ្ចក់ទាប